បັດជាមិនធម្មតានោះទេប្រតិជនចាំយកឱកាសបានមុនគេវិនិយោគជាង2000លានដុល្លារដើម្បីទាញយកមាសប៉ុសស្វាកុំប្រិមត្តវិលមកកាន់នេតិព័រមៀនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិមត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះសូមកុំភ្លេច Like ជាឬក៏ Subscribe ម្នាក់មួយផងกระทรวงការបរទេសនៃប្រទេសអាសង់ទីនតាមរយៈបណ្ដាញសារព័ត៌មាន rt.com បានប្រកាសអាងថាក្រុមហ៊ុនវិនិយោគជនបានចោទหาត लेखा លឺទំហំទឹកប្រាក់វិនិយោគប្រមាណជា2ក្បិះ2000លៀនដុល្លារក្នុងការដំណើរការក្រុមហ៊ុនស្វែងរករ៉ែលីជុំចំនួន2កន្លែងនៅក្នុងប្រទេសមួយនេះ ក្រុមហ៊ុនចិនដែលមានមូលដ្ឋានធំនៅទីក្រុងសៀងហៃនេះនឹងអាចបង្កើតការងារបានរហូតដល់ទៅ10000អ្នកនៅក្នុងប្រទេសអសង្ទិននេះនេះបើយោងតាមការបញ្ជាក់ដល់ក្រសួងការបរទេសដតដែលហើយក៏ជាចំហដំងគេដើម្បីស្វែងរករ៉ែបាទដែលពិភពលោកពេលនេះហៅវិទ្យាជាមាសពណ៌សបាទឬក៏វ៉ាយគូល គួរបញ្ជាក់ឲ្យដឹងផងដែរថាប្រទេសអាហ្សង់ទីនបាទនៅប្រទេសបូលាវីនិងប្រទេសឈីលីគឺជាប្រទេសទី3ដែលត្រូវបានអ្នកវិទ្យាសាស្ត្រជ្រាវរកឃើញជាទីតាំងត្រីកោណដែលសម្បូរទៅដោយរ៉ែលីជូមជាងគេបំផុតនៅលើពិភពលោកប្រមាណ67%នៃលីជូមទាំងអស់ដែលមានលើភពផែនដីយើងនេះ អ្នកចាំប្រិយមិត្តទាំងអស់គ្នាបាទគឺរកឃើញរ៉ែមាសពណ៌សបាទគឺលីចូមអញ្ចឹងมันមិនមែនរបស់អត់តម្លៃទេបានជាគេហ៊ានចំណាយថវិកាទៅវិនិយោគតែ2តំបន់ទីគេហ៊ានចាយលុយរហូតដល់ទៅ2ក្បៀស2000លានដុល្លារនៅប្រទេសអសង្ទិននិងអតកិតបូលាវីនិងប្រទេសជីលីទី អ៊ីចឹងនេះក៏តែទំហំទឹកប្រាក់វិនិយោគនៅក្នុងប្រទេសអាសង់ទីនហើយបង្កើតការងារឲ្យពលរដ្ឋអាសង់ទីនបានចំនួនរហូតដល់ទៅ10000នាក់យ៉ាងតិចអ៊ីចឹងបងប្អូនទាំងអស់គ្នាបាឱកាសចិនទៀតហើយបាចិនបានក្រសោបយកឱកាសវិនិយោគ rare សំខាន់សំខាន់នៅលើពិភពលោកកម្ពុជាបាផ្សេងផ្សេងទៀតបាចិនគឺពូកែខាងរកស៊ីមែនតែន អ្នកបងប្អូនទាំងអគ្នាតេតតងបានតំណឹងអាត្បតបរមានប្រិយមិត្តបាចូលរួមបញ្ចេញមតិយោបល់បានម្នាក់មួយផងហើយបើសិនជាលើកទៅលើសលោះត្រូវខុសដោយប្រការណាមួយនោះក៏សូមខន្តីអភ័យទោសជាចុងក្រោយ admin standard សូមជម្រាបលា